សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ការ៉ា Decoration វីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើផ្កាកុលាបពីក្រដាសចាសង្ឃឹមអ្នកទាំងអស់គ្នាចូលចិត្តហើយជួយ share មួយផងណាតោះឥឡូវយើងចាប់ផ្ដើមធ្វើផ្កាកុលាបទាំងអស់គ្នានេះគឺយើងកាត់ពុំវាសិនដើម្បីងាយស្រួលក្នុងការធ្វើផ្កាឲ្យដូចពីមួយទៅមួយឥឡូវនេះស្ទាប់យើងធ្វើតែ2ស្ទាប់ទេគឺស្ទាប់ទី1 4 គុណនឹង6ហើយមួយទៀតគឺ5កន្លះសង់ទីម៉ែត្រគុណនឹង3ឥឡូវស្ទាប់ដំបូងយើងឥឡូវយើងកាត់ស្ទាប់ធំសិនស្ទាប់ធំគឺយើងធ្វើ8ស្ទាប់ហើយស្ទាប់តូចគឺយើងធ្វើ12ស្ទាប់នេះខ្ញុំកាត់ហើយតែម្ដងចាឥឡូវហើយយើងស្ទាប់មួយគឺយើងហែកវាតិចពុតវាតិចបានហើយស្ទាប់ទី1ឈ្មោះផ្កាកុលាបនេះគឺធ្វើរឿងយូរបន្តិចដោយសារតែខ្ញុំបង្ហាញទាំងអស់មួយស្ទាប់ហ្នឹងឲ្យអ្នកទាំងអស់គ្នាបានឃើញច្បាស់ចាខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាអាចធ្វើផ្កាកុលាបនេះអាចស្អាតជាងខ្ញុំទៀតចានេះគ្រាន់តែជាវីដេអូចែករំលែកអ្វីដែលខ្ញុំបានធ្វើហើយឃើញថាវាស្អាតខ្ញុំក៏ចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាចាកុំភ្លេចជួយ Subscribe និង Share វីដេអូនេះផងណាឥឡូវយើងចូលដល់យើងមូ Snow វាគឺយើងប្រើក្រដាសជូតមាត់យើងប្រើ4សន្លឹកក្រដាសជូតមាត់នេះនឹងយើងមូវាឲ្យចេញរាងមូត្រវែងបន្តិចចាហើយយើងបិទវាមកយកក្រដាសពណ៌ដូចគ្នានឹងយើងបិទវាចាហើយផ្កាហ្នឹងយើងទៅប្រើកាយទៀនរឿងអស់ច្រើនតិចថ្មតារួចផ្កាមួយបើយើងប្រើអំបោះរុំវាអត់សូវស្អាតទេបើយើងបិទកាយហ្នឹងគឺវាឃើញស្អាតជាងចាតោះឥឡូវយើងមើលយើងបិទស្ទាប់ផ្កាមួយទាំងអស់គ្នា